លោកចេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់នាថ្ងៃទី2ខែកញ្ញាឆ្នាំ2020បានដឹកនាំកម្លាំងចម្រុះក្នុងស្រុកក្រកោចុះទៅបង្ក្រាបបទល្មើសហុំព័ទ្ធយកដីរដ្ឋដោយខុសច្បាប់នៅចំណុចជើងភ្នំរលៀងត្បែងអូថ្មស្ថិតក្នុងភូមិខ្សាច់ល្អិតឃុំអនសាច្បកស្រុកក្រកោខេត្តពោធិ៍សាត់ដែលជនខិលខូចលួចបោះបង្គោលរបងយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួននៅពេលចុះទៅដល់ឃើញជនអនាមិកបោះបង្គោលរបងព័ទ្ធយកដីតាមជើងភ្នំយ៉ាងអនាធិបតេយ្យបែបនេះលោកជិនឡៃបានបញ្ជាឲ្យគ្រឿងចាក់ឈូសផ្ដួលរបងចោលនិងចាប់ខ្លួនជនល្មើសប៉ុន្តែពួកគេបានរត់គេចខ្លួនអស់លោកជិនឡៃបានដឹងថាដីនៅតំបន់នេះគឺជាដីរបស់រដ្ឋដែលបានចុះបញ្ជីរួចហើយហើយបានជួលទៅឲ្យក្រុមហ៊ុនចិនធ្វើការអភិវឌ្ឍដាំដំណាំកសិឧស្សាហកម្មប៉ុន្តែក្រោយមកដោយសារក្រុមហ៊ុនខ្សែទុនក៏បានប្រកុលមកឲ្យរាជរដ្ឋាភិបាលគ្រប់គ្រងវិញលោកបន្តទៀតថាដោយសារឃើញទុកចោលយូរក៏មានជនខិលខូចនាំគ្នាមកបោះបង្គោលរបងហុំព័ទ្ធយកក្នុងគោលបំណងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនតាមការស្រាវជ្រាវអ្នកដែលទៅចាប់យកដីរបស់រដ្ឋទាំងបំពេញច្បាប់នេះភាគច្រើនជាកូនចៅនិងបងប្អូនរបស់អតីតមេឃុំអនសាចំបក់ដែលលាឈប់ពីតំណែងកាលពីប៉ុន្មានខែមុននេះសរុបប្រមាណជាង300ហិកតាឯណោះលោកអភិបាលរងខេត្តបានដដឹងថាកន្លងមកអាជ្ញាធរមានសមត្ថកិច្ចបានហៅណែនាំធ្វើកិច្ចសន្យាឲ្យរੂរើនិងបញ្ឈប់ការចាប់យកដីរដ្ឋនេះចំនួន2លើកមកហើយប៉ុន្តែពួកគេនៅតែមិនស្ដាប់ការចុះមកលើកនេះប្រសិនបើមានការជំទាស់ជាមួយនឹងសមត្ថកិច្ចក្នុងការផ្ដួលបង្គោលរបងនិងត្រូវខាត់ខ្លួនជាក់ជាមិនខានប៉ុន្តែពួកគេមិនត្រឹមតែមិនហ៊ានចេញមុខមករារាំងប៉ុណ្ណោះទេគឺបានរត់គេចខ្លួនអស់តែម្ដងលោកចេងឡៃបានបញ្ជាឲ្យសមត្ថកិច្ចឈូសផ្ដួលបង្គោលរបងទាំងចាស់ទាំងថ្មីឲ្យអស់ហើយខ្ទមអ្នកខ្វៀលគោខ្វៀលក្របីទាំងប៉ុន្មាននោះក៏ត្រូវរੂរើចោលដែរព្រោះថាការសង់ខ្ទមខ្វៀលគោខ្វៀលក្របីនេះជាដើមចមនៃការបន្លំចាប់យកដីធ្វើជាកម្មសិទ្ធិនៅពេលឈូសរបងនិងរੂរើផ្ទះនិងខ្ទមចោលអស់ហើយត្រូវដាក់ភ្នាក់ងារចាំឃ្លាំមើលប្រសិនបើជនខិលខូចទាំងនោះមកលើកដំវិញនិងធ្វើការខាត់ខ្លួនតែម្ដង